មានអីវ៉ាន់ unboxing អ្នកទាំងអស់គ្នាស្អី licorn ស្អីទេអង់គ្លេសខ្ញុំអត់ចេះទេ ខ Unicorn មិននោះ unicorn អូអត់ដឹងទេតែដឹងថាភាគច្រើនឈុតនេះគេហៅថាឈុតពនាងអ្នកទាំងអស់គ្នាចាអញ្ចឹងគឺខ្ញុំឥឡូវខ្ញុំកំពុង unboxing ណាអ្នកទាំងអស់គ្នាខ្ញុំចង់ unboxing ដែលស្អាតខ្លាំងបរីឥឡូវគេនិយមពណ៌អីគេ ពណ៌កាឈប់ ឥឡូវគេនិយមពាក់អាវពណ៌អី វាអើមែន អឺពាក់អាវពណ៌អីឥឡូវហ្នឹងពណ៌ផ្ទៃមេឃគេវិចោផ្ទៃមេឃហ៎ អើយហត់នឿយមួយនឹងវាអត់ដល់តាមតនសម័យកាលគេសអញ្ចឹងឥឡូវនឹងគេនិយមពាក់អាវពណ៌ផ្ទៃមេឃអីអញ្ចឹងទឹកសមុទ្រអីអញ្ចឹងណាអញ្ចឹងហើយបើខ្ញុំកំងមកនេះអ្នកទាំងអស់គ្នាចាខ្ញុំកំងមកនេះខ្ញុំអត់ដឹងថាវាឈ្មោះអីទេភាសាអង់គ្លេសខ្ញុំអត់ចេះទេដឹងថាហ្នឹងគេលក្ខណៈថាគេហៅថាឈុតពនាងអីអញ្ចឹងណា សតស្អី ហេមិនដំបងបើកគឺប៉ងផាត់មុខចា ពណ៌ផាត់មុខ រដងណាធ្លាប់តែ unboxing ម្នាក់ឯងឯងថ្ងៃនេះ unboxing ជាមួយនឹងប្អូនស្រីដោយសាររបស់ចឹងចឹងយើងត្រូវតែ unboxing ពីរនាក់ដោយសារតែច្រើនពេកតែមើលក្នុងវីដេអូមុនទៅខ្ញុំ unboxing ម្នាក់ឯងដែរហ្នឹងវាអង្គុយលេងសម្រាប់ខ្ញុំមកតែមានរបស់ unboxing គឺ unboxing អត់ជប់ឈរអ្នកទាំងអស់គ្នាចាខ្ញុំសប្បាយ unbox ហ្មងចានិយាយមែនណាបើអត់មានអារម្មណ៍ថាស្ងាត់ OK យកមក វ៉ាអូ ដាក់ខុសហើយលាក់នេះអានេះលើនេះលាក់មិនទៅចង់វិញ អូនេះលើ អ្នកទាំងអស់គ្នាចាំ comment ទាំងអស់គ្នាផងនេះថាហ្នឹងគេហៅឈ្មោះអីគេហើយខ្ញុំឃើញគេហៅភាសាអង់គ្លេសដល់ពេលទៅខ្ញុំវាផ្លិចខ្ញុំអត់ដឹងថាគេហៅពីអីណាមួយសូវប្រកែក អាហ្នឹងទាំងអស់ហ្នឹងអស់100 អ100យកមកទុំប៉ុនឡើងទុកលុយខ្ញុំចាញ់ 500 哎呦我的妈！ លេតែ500 មិនដល់ទៅអីតាមទៅបាក់ និយាយទៅប្អូនរបស់ខ្ញុំវាសួរតម្លៃហ្នឹងថាមួយឈុតហ្នឹងទិញអស់ម៉ានដល់ពេលខ្ញុំប្រាប់តម្លៃវាទៅដាច់ផ្ងាវាថាវាចាយបាន2 3ខែតម្លៃប៉ុណ្ណឹង ទៅក៏អត់មែន វ៉ាវគេជុតខ្លាំងណាស់ អាហ្នឹងគេហៅ unicorn អីគេអ្នកនរគេហៅ unicorn ហ្នឹងគេហៅអីណោះឈុតរបស់គេឈុតធំហ្នឹងមានតែកប់ពីរដបនេះអ្នកទាំងអស់គ្នាចាហើយសម្រាប់ស្អីគេកញ្ចក់ហ្នឹងណាកញ្ចក់ហ្នឹងចូល5អ្នកទាំងអស់គ្នាអាធំធំ4ហើយណាកញ្ចក់តូចមួយសម្រាប់ម៉ាក់កាយនេះវិញអ្នកទាំងអស់គ្នាខ្ញុំមើលទៅដូចជាមាន3ម៉ាក់កាយមាន3 ចង់ទៅវាអត់ទេ គេចក់ដូចអើយអញនៅសល់ប្រអប់ទៀតនេះហ្នឹងការ unboxing របស់យើងគឺបានចប់ហើយហើយបន្ទាប់ពីចប់មកគឺយើងចាប់ផ្ដើមរៀបចំដាក់នៅមុខកញ្ចក់ ក៏ប៉ុន្តែអ្នកទាំងអស់គ្នា unboxing វាមាននៅមកប្រអប់របស់វាទៀតតែខ្ញុំខ្ជិលអ្នកទាំងអស់គ្នាដោយសារវាវែងពេកវីដេអូចង់ឲ្យថតកាត់កាត់ឲ្យអ្នកគ្នាមើលហ្មងទៅចាហើយបន្តមកទៀតគឺយើងតាំងអញ្ចឹងណាឥឡូវគឺប្រដាប់ប្រដារបស់យើងគឺបានរៀបចំមកហើយអ្នកទាំងអស់គ្នាចាគឺមកកាយអញ្ចឹងណាចេះតែរៀបទៅបន្ទប់ខ្លួនឯងឃើញបន្ទប់ខ្លួនឯងស្អាតក៏ចង់នៅដែរចាវីដេអូរបស់យើងចប់តែប៉ុណ្ណឹងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះហើយវីដេអូមកនេះគឺថាបានថតមើលខ្លះខ្លះអ្នកគ្នាមើលទេបើថានៅអង្គុយរៀបចំហ្នឹងគឺថាវែងឡាយហ្នឹងហើយកាត់ខ្លះខ្លះអីចឹងទៅកន្លែងណាដែលត្រូវថតគឺថតកន្លែងណាក៏អត់អត់ចឹងណាឥឡូវបន្ទាប់ពីយើងរៀបចំចាការរៀបចំ accessory ជាមួយនឹងកងដៃឲ្យហើយយើងញ៉ាំទឹកមួយសិនក្រោយមកទៀតគឺយើងចង់មកប្រាប់ចាពីដំណឹងមួយថាពាក់ព័ន្ធជាមួយនឹងដំណឹងស្បែកមុខទៅនិយាយកុហកភូតផលអ្នកទាំងអស់គ្នាឲ្យចាកាបូបរបស់ខ្ញុំយូរប្រចាំថ្ងៃណាគឺថតផ្លេចដាក់ទេជាមួយនឹង BB Sunblock AK7 ដើរតាមចាតែខ្ញុំអត់ចូលចិត្ត make up នៅក្នុងបន្ទប់ទេខ្ញុំភាគច្រើនចូលចិត្ត make up នៅលើឡានវិញអត់ដឹងមិនទេដល់ពេលយើង make up នៅក្នុងបន្ទប់ចឹងទៅវាគេហៅតងវែងឆ្នាំងវែងនៅមួយការងារយើងផ្លេចលេតអីចឹងនេះនៅលើឡានល្អបំផុតចាគាត់ថានៅលើឡានវាមិនសូវឥតខ្ចោះនឹងអាការប៉ាត់មុខនៅមួយកន្លែងអញ្ចឹងណាមុខរបស់ខ្ញុំទូទៅគឺខ្ញុំប្រើជាមួយនឹងចា BB Sunblock AK7 ចា Sunblock គឺយើងលាបទំនាប់ទី1ចា BB យើងលាបទី2ទីរបស់ Sunblock អ្នកទាំងអស់គ្នាគឺជួយចាការពារចាកម្ដៅថ្ងៃព្រះអាទិត្យការពារជាមួយនឹងការឡើងរោឡើងមុនកប់មុននឹងការមួយអញ្ចឹងណាចាគឺជួយការពារបានល្អខ្លាំងមែនតើអ្វីដែលសំខាន់ណាក៏វាធន់នឹងទឹកដែរណាពេលដែលលាបចង់ក្រាបណាក៏ដោយខ្ញុំបញ្ជាក់គឺចូលស្បែកមុខអស់ហ្មងជាមួយនឹង Sunblock AK7 មើលសាច់ Sunblock ទៅដឹងហើយចាគឺថាឡើងម៉ត់អត់លងតែម្ដងចាលាបប៉ុណ្ណាគឺចូលប៉ុណ្ណឹងណាខ្ញុំ។ ខ្ញុំបញ្ជាក់ណាអត់មានកកស្ព្រីស្ព្រូនលើស្បែកមុខទេជាមួយនឹង sun block ហើយបន្ទាប់ពីប្រើ sun block ហើយយើងប្រើជាមួយនឹង BB AK7 បញ្ជាក់ផលិតផលប្រើនៅលើស្បែកមុខមិនមែនលើស្បែកដៃទេប៉ុន្តែគាត់ថាមុខរបស់ខ្ញុំគឺ make up ហើយហើយចង់ហើយគឺខ្ញុំប្រើជាមួយនឹងបញ្ហាចាស្បែកដៃជំនួសស្បែកមុខឲ្យអ្នកគ្នាមើលជាមួយនឹងសាច់ចឹងណាតែសាច់ BB និង sun block ចឹងទៅចាមើលតែសាច់ sun block ទៅដឹងហើយគឺថាឡើងអាលងចាំងចឹងងអ្នកទាំងអស់គ្នាហើយសម្រាប់អត្ថប្រយោជន៍ជាមួយនឹង BB AK7 ដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងចាដាក់នៅលើស្បែកមុខទៅចាសែលមកអត់ធ្ងន់ស្បែកមុខទេហើយវាសំខាន់គឺមើលចេញមកលក្ខណៈថាធម្មជាតិចឹងណាអត់សពេកក៏អត់ខ្មៅពេកដែរនិយាយទៅគឺតែអ្វីដែលសំខាន់អ្នកទាំងអស់គ្នាចាបិទបាំងបានល្អធន់នឹងទឹកចាធន់ជាមួយនឹងញើសដែលហូរមកពេលដែលយើងធ្វើការហត់អីចឹងទៅអញ្ចឹងមិនមែនពេលដែលចាចូលឆ្នាំទៅអីចឹងណាគេប្រើប្រាស់ជាមួយទៅពីរមុខនឹងដើរលេងអីចឹងទៅដោយសារតែវាជួយការពារកម្ដៅថ្ងៃផងវាធន់នឹងទឹកផងនិយាយទៅខ្ញុំតែងតែប្រើប្រាស់ចាពីរមុខនឹងជាប្រចាំថ្ងៃរបស់ខ្ញុំតែម្ដង។